បាទពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទបុតស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីបាទយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាអតីតសមាជិកសភារបស់គណៈបក្សសង្គ្រោះជាតិបានហៅការទៅទទួលយកកៅអីដែលផ្ដល់ឲ្យដោយការប្រឹងប្រែងរបស់គណៈបក្សប្រជាជនកម្ពុជាតាមរយៈអំណាចសាលាការរបស់តុលាការកំពូលនេះថាជាចោរសារយ៉ាងខ្លីនៅក្នុងបណ្ដាញសង្គម Facebook នៅចំពេលលោកហេងសំរិនប្រធានរដ្ឋសភាប្រកាសផ្ដល់ភាពស្របច្បាប់ចំនួន44ភាពស្របច្បាប់ដល់សមាជិកសភាថ្មីចំនួន44រូបឲ្យក្លាយជាតំណាងរាស្ត្រការពីព្រឹកថ្ងៃទី27ខែវិច្ឆិកាត្រូវបានលោកអេងឆៃអៀងហៅសមាជិកមកពីគណៈបកនយោបាយទាំង3នេះថាជាក្រុមចោរប្លន់ជាក្រុមចោរប្លន់ឆន្ទៈពលរដ្ឋបង្ហាញមុខនៅក្នុងរដ្ឋសភាហើយរដ្ឋសភាដែលមានតែឯកបកពីខាងគណៈបកប្រជាជនកម្ពុជាបានបើកសម័យប្រជុំពេញអង្គរបស់ខ្លួនដើម្បីផ្ដល់សុពលភាពឲ្យគណៈបកនយោបាយចំនួន3ដែលទទួលបានជ័យភ័ណ្ឌនៃអាសនៈពីបកប្រជាជនជាផ្លូវការហើយព្រះអង្គម្ចាស់នរោត្តមរណរិទ្ធដែលកំពុងរងការរិះគន់ដោយជំរងចម្រាស់ជំនាញរឿងអាសនៈនៃរដ្ឋសភានេះបង្ហាញប្រទេសសបាយពុនពេកដែលទ្រង់មានឱកាសអាចវិលទៅអង្គុយធ្វើការក្នុងរដ្ឋសភាឡើងវិញដូចនៅពេលនេះលោកបណ្ឌិតឡៅមកហើយអ្នកវិភាគនយោបាយមានប្រសាសន៍ថាបើទោះបីជាពេលនេះសមាជិកទាំង44រូបត្រូវបានសភាផ្ដល់សុពលភាពមែនតែអ្នកទាំងនោះមិនអាចធ្វើជាតំណាងឲ្យពលរដ្ឋប្រមាណ3លានអ្នកបានដែរលោកបន្តថាអ្នកទាំងនោះមិនមែនជាតំណាងរាស្ត្រទេហើយក៏មិនដឹងជាតំណាងអ្វីនោះដែរព្រោះមិនបានជាប់ឆ្នោតអគ្គលេខាធិការដ្ឋាននៃរដ្ឋសភាបានចេញសេចក្តីប្រកាសព័ត៌មានភ្លាមៗក្រោយប្រជុំសម្រាប់ផ្ដល់សុពលភាពដល់សមាជិកសភាទាំង44រូបលោកមេធាវីហែមសុជាតិថាការប្រគល់តំណែងសមាជិករដ្ឋសភាបែបនេះគឺខុសច្បាប់ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញចំពូ7មាត្រា76លោកមេធាវីបន្តថាតំណាងរាស្ត្រអាចចូលកាន់តំណែងបានលុះត្រាតែត្រូវជ្រើសតាំងដោយការបោះឆ្នោតជាសកលដោយសេរីដោយស្មារតីដោយចំពោះនិងតាមវិធីជ្រើសរើសក្នុងការបោះឆ្នោតជាសម្ងាត់បាទលោកនៅនាងជាទីមេត្រីនាយកអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ប្រចាំតំបន់អាស៊ីលោក Brad Adam ថ្លែងក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួននៅថ្ងៃទី27វិច្ឆិកានេះថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែបង្ហាញអំពីការភ័យខ្លាចរបស់លោកមិនត្រឹមតែចំពោះការបោះឆ្នោតដោយសេរីនោះទេគឺលោកហ៊ុនសែនភ័យខ្លាចចំពោះការបញ្ចេញមតិដោយសេរីនិងការចូលរួមរបស់អង្គការសមាគមផងដែរប្រសាសន៍របស់លោក Brett Adam គឺជាការឆ្លើយតបចំពោះសារលោកហ៊ុនសែនដែលកាលពីថ្ងៃទី26វិច្ឆិកាបានប្រាប់ទៅក្រសួងមហាផ្ទៃឲ្យពិនិត្យនិងបិទមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា CCHR នៅភ្នំពេញដោយលោកចោទថាមជ្ឈមណ្ឌលនេះបង្កើតឡើងដោយបរទេសការពិតថាមជ្ឈមណ្ឌលសិទ្ធិមនុស្សនៅទីក្រុងភ្នំពេញអាហ្នឹងត្រូវតែបិទចោលព្រោះអាហ្នឹងធ្វើតាមបរទេសណាអាហ្នឹងគួរមើលក្រសួងមហាផ្ទៃមើលព្រោះអាហ្នឹងគឺថាបរទេសជាអ្នកឲ្យបកើតមិនមែនខ្មែរអ្នកបកើតទេអាហ្នឹងបរទេសអ្នកឲ្យបកើតមើលអាមជ្ឈមណ្ឌលសិទ្ធិមនុស្សនៅភ្នំពេញមួយទៀតលោកហ៊ុនសែនថ្លែងសម្ដៅមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា CCHR ដែលត្រូវបង្កើតឡើងដោយលោកកឹមសុខាកាលពីឆ្នាំ2002មជ្ឈមណ្ឌលនេះធ្វើការងារជាច្រើនផ្ដោតលើការលើកស្ទួយការគោរពសិទ្ធិមនុស្សជាមូលដ្ឋានដែលត្រូវបានទទួលដោយច្បាប់សិទ្ធិមនុស្សអន្តរជាតិដូចជាសិទ្ធិអប់រំសិទ្ធិដីធ្លីរួមទាំងសិទ្ធិអ្នកស្រឡាញ់ភេទដូចគ្នាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាក៏ផ្ដល់ជំនួយផ្នែកច្បាប់ដែលឥតបង់ថ្លៃដល់ជនរងគ្រោះដោយសារការរំលោភសិទ្ធិមនុស្សនានាទោះជាលោកហ៊ុនសែនបញ្ជាឲ្យបិទមជ្ឈមណ្ឌលនេះក្តីក៏រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងថ្លែងនៅថ្ងៃទី27វិច្ឆិកានេះថាលោកនៅពិនិត្យមើលហេតុផលច្បាស់លាស់ជាមុនសិនលោកកឹមសុខាធ្លាប់ធ្វើជានាយកមជ្ឈមណ្ឌលសិទ្ធិមនុស្សនេះមុនគាត់លាឈប់ទៅបង្កើតគណៈបក្សសិទ្ធិមនុស្សនៅឆ្នាំ2007គុំអន្តរជាតិមើលឃើញថាការធ្វើទុកបុកម្នេញលើអង្គការសង្គមស៊ីវិលជាយុទ្ធនាការរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីបំបិតសម្លេងប្រឆាំងនិងសង្គមស៊ីវិលមុនពេលបោះឆ្នោតនៅឆ្នាំ2018
លោកនាយករដ្ឋមន្ត្រីហ៊ុនសែនខឹងនឹងលោកសំរងស៊ីយ៉ាងខ្លាំងដែលប្រដូចរូបលោកទៅនឹងមេដឹកនាំផ្ដាច់ការនឹងកាន់អំណាចយូរជាងគេនៅពិភពលោកដែលទើបទម្លាក់ចេញពីអំណាចថ្លែងនៅចំពោះមុខកម្មកររោងចក្រកាត់ដេររាប់ពាន់អ្នកនៅកោះពេជ្រកាលពីថ្ងៃទី 26 ខែវិច្ឆិកាលោកហ៊ុនសែនអះអាងថាលោកគ្មានចរិតបំបែកបំបាក់អ្នកដទៃដូចមេដឹកនាំផ្ដាច់ការទាំងនោះនោះឡើយ មានអាមួយនោះមិនដឹងថាស្អីវាថ្ងៃមុនវាប្រកាសថាលោកហ៊ុនសែនធ្វើដោយមូកបេបើជឿហ៊ុនសែនធ្វើដោយមូកបេខ្ញុំត្រូវធ្វើជាង35ឆ្នាំទៀតអានឹងបើវាត្រូវព្រោះមូកបេអាយុ95ឥឡូវខ្ញុំទៅនឹង65យើងត្រូវធ្វើ35ឆ្នាំទៀតអានេះភ្លឺភ្លឺ រឿងមូកបេនៅអាហ្វ្រិកនោះប្រទេសមូកបេប្រទេសនិយាយបបេវារឿងមួយផ្សេងប្រទេសនេះទៅប្រៃគាត់អាយុ95ទៅហើយគាត់ចង់លើកប្រពន្ធចង់របស់គាត់ឲ្យធ្វើប្រទេសនេះទៅប្រៃបន្តហើយគាត់ប្របត្តិគេប្របត្តិឯងរឿងហ្នឹងបើវាកើតទៅជារឿងណាប៉ុន្តែខ្ញុំមិនធ្វើចង់ឲ្យណា បាទលោកសំរងស៊ីកាលពីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2017បានសរសេរសារលើបណ្ដាញសង្គម Facebook របស់លោកថាថ្ងៃនេះប្រជាពលរដ្ឋនៅប្រទេសស៊ីមបាប់វេអបអរសាទរការធ្លាក់ពីតំណែងរបស់ជនផ្ដាច់ការ Robert Mugabe ដែលបានកាន់អំណាចជាង30ឆ្នាំមកហើយនៅឆ្នាំ 2018 ប្រជាពលរដ្ឋខ្មែរក៏នឹងអបអរសាទរដូចគ្នាអញ្ចឹងដែរការធ្លាក់ពីតំណែងរបស់ជនផ្ដាច់ការហ៊ុនសែនដែលបានកាន់អំណាចជាង30ឆ្នាំមកហើយនោះដែរ លោកបន្តថាដោយនៅប្រទេសស៊ីមបាប់វេសូមកងកម្លាំងប្រដាប់អាវុធឈរខាងប្រជារាស្ត្រហើយកុំស្ដាប់បង្គាប់ជនផ្ដាច់ការទៀតលោកសំរងស៊ីបញ្ជាក់នៅចុងបញ្ចប់នៃសារនោះថាលោកហ៊ុនសែនអស់លាក់ហើយ លោកមេធាវីជំនឿអង់គ្លេសរីឆាតរ៉ូជឺថាទង្វើរបស់លោកហ៊ុនសែនដែលកំពុងឈានទៅបំផ្លាញខ្លួនឯងនៅពេលបំផ្លាញអ្នកដទៃដែលនៅជុំវិញខ្លួនអស់ហើយនោះ នាយកប្រតិបត្តិប្រចាំតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brett Adams ក៏យល់ឃើញថាវាសនារបស់លោកហ៊ុនសែនក៏នឹងមិនខុសពីមេដឹកនាំផ្ដាច់ការ Robert Mugabe ដែលនឹកស្មានថាមនុស្សក្នុងបកគាត់ពេញចិត្តឬគ្រប់គ្រងគាត់ជារៀងដរាបមកទោះឃើញពួកគាត់មិនមាត់ក៏ដោយប៉ុន្តែតាមការពិតពួកគេមិនពេញចិត្តនឹងការដឹកនាំបែបនេះនោះទេគ្រាន់តែពួកគេមិនទាន់ ហ៊ាននិយាយតែប៉ុណ្ណោះនៅលើពិភពលោកមេដឹកនាំដែលកាន់អំណាចយូរជាងគេបំផុតនៅសល់តែលោកហ៊ុនសែនមួយប៉ុណ្ណោះបន្ទាប់ពីលោក Robert Mugabe លោកហ៊ុនសែនកាន់អំណាចអស់រយៈពេល32ឆ្នាំមកហើយមេដឹកនាំផ្ដាច់ការនៅលើពិភពលោកដែលក្រាញអំណាចយូរឆ្នាំសុទ្ធតែធ្លាក់ពីដំណែងដោយការទាញទម្លាក់យ៉ាងហិង្សានិងដោយកំហឹងពីមហាជនឬដោយកងកម្លាំងប្រដាប់អាវុធខ្លួនឯងផ្ទាល់តែម្ដង បាទលោកនាងជាទីមេត្រីទីប្រឹក្សាសម្ដេចព្រះសង្ឃរាជទេពវង្សនឹងជាតំណាងព្រះសង្ឃទូទាំងប្រទេសគឺព្រះតេជគុណហៅសុខុនមានធរណីការទៅកាន់អ្នកសារព័ត៌មានក្រោយពេលដាក់ពាក្យបណ្ដឹងនៅខាងមុខក្រសួងមហាផ្ទៃនៅរសៀលថ្ងៃទី23ខែវិច្ឆិកាថាមន្ត្រីនៃក្រសួងមហាផ្ទៃបានទទួលពាក្យបណ្ដឹងរបស់ព្រះអង្គហើយព្រះតេជគុណមានធរណីការបន្ថែមថាខាងក្រសួងនឹងចាត់វិធានការតាមនីតិវិធីលើសំណុំរឿងនេះ ទៅតាមផ្លូវច្បាប់ខ្លឹមសារក្នុងពាក្យបណ្ដឹងឲ្យដឹងថាព្រះសង្ឃបណ្ដឹងលោកខឹមវាសនាប្រធានគណៈបកសម្ព័ន្ធប្រជាធិបតេយ្យហៅកាត់ថា LDP ពីបទសាបព្រោះវប្បធម៌ជេរប្រមាថជាសាធារណៈប្រមាថអង្គព្រះមហាក្សត្រញុះញង់បំបែកបំបាក់ជាតិខ្មែរប្រមាថស្ថាប័នព្រះសង្ឃញុះញង់ឲ្យមានបដិវត្តផ្ដួលរំលំរដ្ឋាភិបាលប្រមាថ ជាតិសាសន៍ពូជខ្មែរនិងមានចេតនាបំផ្លាញព្រះពុទ្ធសាសនានៅកម្ពុជាជាដើម
Knong ka padang ni mien namnang preah song tu teang prateh praman 10 ong chou ruom hae hom nuom piek bandang teu krosuong maha ptei. Namnang preah song mien chumnea tha krosuong maha ptei nang chat vithianaka lue somnom rueng ni oy mien prasattaphiep nang prakop daoy apsheakratthaphiep nang yuttithor. បាទលោកអ្នកនាងពេលនេះកំពុងទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកសហគមន៍ខ្មែរនៅទីក្រុងម៉ុងរីអាលប្រទេសកាណាដាដែលមានការចូលរួមពីតំណាងរាស្ត្រនៃគណៈបក្សសង្គ្រោះជាតិមួយចំនួនផងបានធ្វើបាតកម្មកាលពីថ្ងៃទី 26គោលបំណងរួមរបស់អ្នកតវ៉ាមានប្រាំមួយចំណុចធំធំផ្ដោតជាសំខាន់លើការទាមទារឲ្យផ្ដល់នីតិសម្បទាឲ្យតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិទាំង 55រូបឡើងវិញនិងស្នើឲ្យរដ្ឋាភិបាលប្រទេសកាណាដាដាក់ទណ្ឌកម្មលើមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាដែលពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងជួបសម្ភាសផ្ទាល់ជាមួយនឹងលោកលីសុខាដែលជាជនមួយរូបក្ន
ាបាទបាទសូមជម្រាបសួរលោកឈុនច័ន្ទបតបាទយើងបានទៅជួបគ្នាម្ដងរួចទៅហើយនៅក្នុងការផ្សាយវិទ្យុអំបញ្ញមិញនេះក្នុងនោះលោកមានប្រសាសន៍ថានេះគឺជាលើកទី1ហើយដែលការតវ៉ារបស់សហគមន៍ខ្មែរនៅទីក្រុងម៉ុងរ៉េអាល់នឹងមានការចូលរួមពីមនុស្សច្រើនហើយមានការជួយជ្រោមជ្រែងបិទផ្លូវដើម្បីសម្រួលការធ្វើបាតកម្មនោះពីសំណាក់អាជ្ញាធរមានសមត្ថកិច្ចនៃប្រទេសកាណាដាផងសូមលោកសង្ខេបឡើងវិញថាតើលទ្ធផលនៃការធ្វើបាតកម្មដែលលោកមានប្រសាសន៍ថាជាលើកទី1ដែលមានក្រុមព្រះធម៌ឲ្យមានការចូលរួមសម្របសម្រួលពីអាជ្ញាធរកាណាដានោះផងទៅតើបានលទ្ធផលអីខ្លះបាទសូមជួយបាទលទ្ធផលហ្នឹងគឺយើងឃើញយើងមានចំនួនការចូលរួមហ្នឹងមានចំនួនប្រហែលប្រមាណ300នាក់ហើយបាទក្នុងនោះមានការជួយសម្របសម្រួលពីអាជ្ញាធរហ្នឹងពួកប៉ូលីសហ្នឹងគេបတ်ជាលើកទី1ហើយដែលគេបတ်ផ្លូវមួយដែលជាផ្លូវពាណិជ្ជកម្មដ៏ធំជាងគេប្រចាំទីក្រុងម៉ុងអាលនៅចាំកណ្ដាលទីក្រុងម៉ុងអាលហ្មងសម្រាប់ឲ្យពួកបាតកោខ្មែរយើងហ្នឹងទាំងហែក្បួនបាតកម្មហ្នឹងបានហើយនេះជាការដែលជាលទ្ធផលនៃជាប្រតិកម្មឆ្លើយតបទៅនឹងអំពើជិះជាន់អយុធធម៌ហើយនឹងជាពិសេសការចុងក្រោយហ្នឹងមានការចាប់លោកប្រធានកម្មការហើយនឹងជាពិសេសមែនទែនទៅទៀតគឺថាការរំលាយគណៈបក្សសង្គ្រោះជាតិដែលជាគណៈបក្សតែមួយគត់ដែលជាសក្តិសង្ឃឹមរបស់ប្រជាពលរដ្ឋខ្មែរយើងបាទលោកលីសុខាតាមរូបភាពដែលយើងបានឃើញនៃការធ្វើបាតកម្មនឹងឃើញមនុស្សនឹងស្លៀកពាក់ខោរួមចិត្តខ្លួនសម្បើមណាប្រហែលជាតិចាក់ខ្លាំងណាស់ហើយប៉ុន្តែនៅតែមានការចូលរួមលោកមានប្រសាសន៍ថាប្រហែលជាម្ដង300នាក់ហើយច្រើនលើកទី1ដែលមិនធ្លាប់មាននៅក្នុងការធ្វើបាតកម្មកន្លងមកតើក្នុងចំនួនមនុស្សដែលមកធ្វើបាតកម្មនឹងភាគច្រើនជាអ្នកសមាជិករបស់គណៈបក្សសង្គ្រោះជាតិឬយ៉ាងណាបាទអត់ទេនៅក្នុងហ្នឹងយើងមានគណៈបក្សសង្គ្រោះជាតិក៏ប៉ុន្តែជាទូទៅមានប្រសង់មានតំណាងហើយនឹងសមាជិកសមាគមផ្សេងផ្សេងដែលរស់នៅក្នុងសហគមន៍ដែលនៅក្នុងសហគមន៍ខ្មែរយើងនៅប្រចាំទីក្រុងម៉ុងអានឹងហើយក៏ប្រសង់បន្ថែមពីនឹងទៀតយើងមានគ្នាយើងកាត់មកពីអូតាវ៉ាមកពីគេបិចហើយនឹងមកពីតូរ៉ន់តូដែលមានចម្ងាយខ្លះត្រូវងើបតម្រូវត្រូវងើបមកពីយុបដើម្បីមកតន់ការរៀបចំចូលរួមក្នុងការបាតកម្មក្នុងបាតកម្មយើងហ្នឹងបាទបាទតាមរូបដែលខ្ញុំបានឃើញនេះដែរគឺឃើញហាក់ដូចជាមានយុវជនយុវវ័យនឹងបានចូលរួមដែរតើយុវជនយុវវ័យនៅប្រទេសកាណាដានឹងនៅតែចាប់អារម្មណ៍ពីបញ្ហាសិទ្ធិមនុស្សពីបញ្ហាស្ថានភាពនយោបាយនៅប្រទេសកម្ពុជាតាមប្រព័ន្ធផ្សព្វផ្សាយដែរដែលពួកគាត់ភ្ញាក់រលឹកមកចូលរួមការធ្វើបាតកម្មនេះឬមួយក៏ជាការណែនាំពីឪពុកម្ដាយគ្រួសារបងប្អូនបាទ
តាមណាត់ផលនេះជាជោគជ័យមួយយ៉ាងធំនៅក្នុងការជួតជ្រាបគ្រឿងដែលតាក់ទងពីបញ្ហានៅស្រុកខ្មែរហ្នឹងដែលធ្វើឲ្យពួកក្មេងៗហ្នឹងមានការចាប់អារម្មណ៍នឹងជាលើកទី1ហើយដែលពួកយុវជនយុវតីដែលយើងឃើញនៅក្នុងរូបភាពនេះបានចូលរួមហើយចូលរួមក្នុងស្វែងឆ្លៃការហ្នឹងគឺថាដើម្បីបង្ហាញនៃការមិនសប្បាយចិត្តនិងការព្រួយបារម្ភរបស់គេបាទអរគុណបាទក៏ប៉ុន្តែខ្ញុំបាទចង់ដឹងថាតើនៅក្នុងគ្រួសារជាការគ្រួសារដែលពិភាក្សាបញ្ហានយោបាយពួកគាត់ដែលធ្វើឲ្យពួកគាត់មានឆន្ទៈពួកគាត់បានយល់ដឹងពីបញ្ហាហ្នឹងឬមួយក៏ពួកគាត់បានដឹងពីបញ្ហាស្ថានភាពនៅប្រទេសកំណើតរបស់ឪពុកម្ដាយរបស់ខ្លួនហ្នឹងតាមប្រព័ន្ធផ្សព្វផ្សាយទូទៅបាទមានខ្លះបានដឹងមកខ្ញុំស៊ើបសួរទៅមានខ្លះបានដឹងតាមប្រព័ន្ធផ្សព្វផ្សាយហើយគ្នាអត់ចេះនិយាយភាសាខ្មែរផងមានខ្លះគឺថាបានដឹងដោយតាមការជជែកគ្នានៅក្នុងក្រុមគ្រួសារបាទមានទាំងពីរប្រភពហ្នឹងបាទបាទខ្ញុំបានឃើញស្ថានភាពនៃការរបស់គណៈបកប្រជាជនកម្ពុជាមានសកម្មភាពច្រើនណាស់នៅក្រៅប្រទេសដើម្បីតាក់ទាញយុវជនតាក់ទាញនិស្សិតដែលទៅរៀននិស្សិតមកពីប្រទេសកម្ពុជាទៅរៀននៅទីនោះនៅប្រទេសនេះដតីទៀតជាដើមដើម្បីឲ្យងាកមកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាតើសកម្មភាពនេះមាននៅកាណាដាច្រើនទេសកម្មភាពរបស់គណៈបកប្រជាជនកម្ពុជាដែលចូលទៅអូសទាញចូលទៅឃោសនាដើម្បីតាក់ទាញឲ្យមានការគ្រប់គ្រងគណៈបករបស់ខ្លួនពីសំណាក់យុវជនកាណាដាឬពីសំណាក់សហគមន៍ខ្មែរនៅកាណាដាបាទខ្ញុំតាមការសង្កេតរបស់ខ្ញុំឃើញមានការប្រឹងប្រែងនឹងខ្លាំងរហូតដល់មានលោកហ៊ុនម៉ាណែតមកដល់ទីក្រុងម៉ុងអាលនឹងផងក៏ប៉ុន្តែលទ្ធផលជាមោទនភាពរបស់ខ្មែរយើងទាំងមូលដែលថាគាត់ស្រឡាញ់ភាពត្រឹមត្រូវគាត់ស្រឡាញ់យុត្តិធម៌គាត់មិនចង់ឃើញការជិះជាន់សង្កត់សង្កិនទៅលើប្រជាពលរដ្ឋខ្មែរយើងហ្នឹងគាត់មិនគ្រប់គ្រងទេរឿងអញ្ចឹងហើយដែលការផឹងផ្សេងផឹងផ្សេងមែនក៏ប៉ុន្តែការទាក់ទាញឲ្យគ្រប់គ្រងมันមានពីទងជួយมันឃើញមានការរីកចម្រើននេះបាទបាទហើយងាកទៅលទ្ធផលនៃការធ្វើបាតកម្មវិញលោកបានមានប្រសាសន៍ថាលទ្ធផលជាធំដុំកំភួននឹងគឺថាមានការសម្របសម្រួលអំពីអាជ្ញាធររដ្ឋាភិបាលដើម្បីឲ្យមានការបិទផ្លូវធ្វើបាតកម្មមានការចូលរួមរបស់ប្រជាពលរដ្ឋច្រើនជាដើមតើការដែលស្នើទៅរដ្ឋាភិបាលកាណាដានឹងធ្វើឲ្យរដ្ឋាភិបាលកាណាដានឹងចាប់អារម្មណ៍ចំណុចអីខ្លះដែរដែលគេឆ្លើយមកខាងលោកបាតកោនេះវិញបាទបាទគេចាប់អារម្មណ៍ពីរឿងការអំពើអយុត្តិធម៌អំពើហិង្សាចាប់អារម្មណ៍ពីរឿងអំពើពុករលួយហើយនឹងជីវភាពប្រជាពលរដ្ឋការរស់នៅរបស់ប្រជាពលរដ្ឋជាពិសេសដែលគេចាប់អារម្មណ៍ខ្លាំងមែនទែនគេមានការគេបង្ហាញថាគេមានការទុកចិត្តលើគណៈបក្សសង្គ្រោះជាតិគេគ្រប់គ្រងគណៈបក្សចលនាគណៈបក្សសង្គ្រោះជាតិហ្នឹងដែលទាមទារឲ្យមានយុត្តិធម៌ហ្នឹងជាការងារដែលគេខំបណ្ដោះបណ្ដាលដើម្បីឲ្យប្រជាពលរដ្ឋយើងរស់នៅបាននៅក្នុងភាពមួយក្នុងភាពថ្លៃថ្នូរម្ល៉េះហើយការបំបត្តិការខំជាពិសេសការដែលបំបត្តិគណៈបក្សសង្គ្រោះជាតិចុងក្រោយហ្នឹងធ្វើឲ្យផ្ទុះនៃការពួយបារម្ភជាខ្លាំងពួយបារម្ភឲ្យគេបានប្រាប់យើងថាគេមិនចង់ឃើញប្រទេសកម្ពុជាឆ្លងកាត់របបប្រល័យពូជសាសន៍ដូចជនប៉ុលពតទៀតទេព្រោះអីគេដឹងច្បាស់ថារបៀបដែលដឹកនាំស្រុករបៀបដែលលោកហ៊ុនសែនកំពុងធ្វើសប្ដាហ៍នេះគឺថាឈានទៅដល់ហ្នឹងគេមានអ្នកចយោការគេបានព័ត៌មានច្បាស់គ្រាន់តែយើងទៅជួបគេភ្លាមហ្នឹងគេចេញគេហូតកូពីហ្នឹងយកមកបង្ហាញយើងថ្ងៃទី16វិច្ឆិកាហ្នឹងគេថាគេបានចេញការថ្កោលទោសមួយនឹងដើម្បីបង្ហាញថាគេមិនសប្បាយចិត្តហើយនឹងការព្រួយបារម្ភរបស់គេហ្នឹងការថ្កោលទោសទៅលើរដ្ឋាភិបាលហ៊ុនសែនដែលបានសម្រេចចិត្តបិទគណៈបក្សសង្គ្រោះជាតិបាទ
But បាទខ្ញុំបាទសូមអរគុណលោកសុខាតត្រឹមនេះបាទដែលបានចូលរួមក្នុងការផ្សាយរបស់យើងតាំងពីវិទ្យុរហូតមកដល់ការផ្សាយទូរទស្សន៍នេះបាទសូមជម្រាបលាតត្រឹមនេះបាទសូមជម្រាបលាបាទលោកអ្នកជាទីមេត្រីកុមារខ្មែរជាច្រើនអ្នកមានអាយុចន្លោះពី6ទៅ10ឆ្នាំដែលទៅតាមឪពុកម្ដាយធ្វើការងារនៅទីក្រុងបាងកកប្រទេសថៃប្រឈមមុខជួបគ្រោះមិនចេះអសល់នៅពេលដែលអនាគតរបស់ពួកគេភាគច្រើនមានអាយុជិត10ឆ្នាំទៅហើយនៅមិនបានចូលសាលារៀនដោយកូនអ្នកមានជីវភាពទូទៅនៅក្នុងប្រទេសនោះឡើយសូមអញ្ជើញលោកអ្នកនាងទេសនាសេចក្តីរាយការណ៍របស់អ្នកស្រីម៉ៅសុធីនីដូចតទៅពីម៉ោង7ព្រឹកទល់ព្រលប់រៀងរាល់ថ្ងៃក្រុមពលករខ្មែរដែលទៅធ្វើការនៅទីក្រុងបាងកកភាគច្រើនពួកគេហាក់មិនមានពេលសម្រាប់អប់រំព្រៀនបដៅដល់កូនកូនរបស់ពួកគេនោះទេចាស់ទាំងឪពុកនិងម្ដាយត្រូវចេញទៅធ្វើការបាត់បាត់ហើយទុកឲ្យកូនរបស់ពួកគេរស់នៅឯកោតាមយថាកម្មនៅក្នុងផ្ទះដែលមានបន្ទប់តូចៗធ្វើពីសង្កសីពលករខ្មែរមានស្រុកកំណើតនៅខេត្តបន្ទាយមានជ័យរៀបរាប់ថាគ្រួសាររបស់លោកដែលមានប្រពន្ធនិងកូនតូចៗ2នាក់បានមកធ្វើការងារជាសំណង់នៅទីក្រុងបាងកកជាង9ខែហើយលោកថាក្នុងមួយថ្ងៃមួយថ្ងៃទទួលបានប្រាក់ឈ្នួល320បាតឬប្រមាណ40,000រៀលពលកររូបនេះបន្ថែមថាដោយសារតែបញ្ហាជីវភាពហើយជំពាក់ប្រាក់មីក្រូហិរញ្ញវត្ថុជាង2000ដុល្លារអាមេរិកផងនោះទើបធ្វើឲ្យលោកសម្រេចចិត្តនាំប្រពន្ធនិងកូនកូនមកធ្វើការនៅប្រទេសថៃក្រក៏ទូទុយនោះមានបានប្រានេះក៏ដូចតែគ្នាខ្លះទៅបោកគេមើលអុយទៅគឺខ្មែរគេខ្លះគឺមើលអុយទៅដូចតែគ្នាប៉ុន្តែវិញខ្ញុំនៅនៅខាងរុស្ស៊ីខ្មែរខ្ញុំមួយតានេះខ្ញុំចូលដែរនោះនោះនោះនៅតែមានសេរីតាកតងគ្នាខាងខ្មែរមាននៅតែខាងថៃតាកតងនោះលោកថាចាប់តាំងមកធ្វើការនៅប្រទេសថៃមកគឺកូនកូនរបស់លោកមិនបានចូលសាលារៀនទេហើយលោកក៏ព្រួយបារម្ភពីអនាគតរបស់ពួកគេដែរក៏ប៉ុន្តែលោកថាមិនដឹងជាធ្វើយ៉ាងម៉េចដោយសារតែជីវភាពក្រីក្រទើបបង្ខំចិត្តមករស់នៅស្រុកគេដែរគឺយ៉ាងណាត្រូវនោះតស៊ូថានោះតស៊ូបានមួយឆ្នាំពីរឆ្នាំក៏នឹងជួយកូនឲ្យទៅរៀននៅខ្មែរវិញលោកប្រំវ៉ាន់ស៊ីមានកូនប្រុសចំនួន2នាក់ហើយពួកគេមានអាយុក្រោម10ឆ្នាំចាស់កុមារទាំងពីរត្រូវមើលថែទាំគ្នាទៅវិញទៅមកនៅពេលម្ដាយនិងឪពុកចេញទៅធ្វើការបាត់ស្ត្រីវ័យ30ឆ្នាំដែលត្រូវជាម្ដាយរបស់កុមារទាំងពីរឲ្យដឹងថាលោកស្រីត្រូវចេញធ្វើការតាំងពីព្រឹកហើយរហូតដល់ម៉ោង12ថ្ងៃត្រង់ទើបត្រឡប់មកផ្ទះម្ដងប៉ុន្តែរៀងរាល់2ម៉ោងម្ដងលោកស្រីនិងស្វាមីតែងតែឆ្លាស់គ្នាមកផ្ទះដើម្បីមកមើលកូនក្រៃមានបញ្ហាអ្វីនឹងអាចជួយបានទាន់ពេលចាស់ស្រដៀងគ្នានេះដែរពលករមកពីខេត្តបន្ទាយមានជ័យម្នាក់ទៀតរៀបរាប់ថាលោកស្រីមានកូនត្រីម្នាក់អាយុ7ឆ្នាំនៅមិនទាន់បានចូលសាលារៀនទេចាប់តាំងពីលោកស្រីបាននាំកូនមករស់នៅជាមួយនៅអតិក្រុងបាងកកស្ដាយកូនបានរៀនសូត្របាទជីវភាពក្រីក្រពេកតែហេតុអីបានចាចេញមកអត់មានព្រឹត្តិការណ៍ធ្វើទេក្រុមពលករដែលធ្វើការក្នុងប្រទេសថៃសប្តាហ៍នេះរួមនៅក្នុងផ្ទះធ្វើពីកំណាត់ឈើចន្ទល់ដែលសល់ពីការធ្វើសំណង់ចាប់ផ្ទះនីមួយៗមានទំហំទទឹងប្រមាណ3ម៉ែត្រនឹងបណ្ដោយ3ម៉ែត្រសង់ជាប់គ្នាជាង40បន្ទប់ចាពួកគេត្រូវរស់នៅក្នុងបរិស្ថានមួយដែលខុសពីប្រវត្តិទូទៅក្រៅតែពីគ្រួសារលោកព្រំវ៉ាន់ស៊ីនិងលោកស្រីផុងយួកក៏នៅមានពលករខ្មែរប្រមាណជាង70នាក់ផ្សេងទៀតដែលមកពីខេត្តបន្ទាយមានជ័យនិងខេត្តបាត់ដំបងដែលកូនកូនរបស់ពួកគេពុំទទួលបានឱកាសចូលរៀនសូត្រដូចក្មេងដទៃទៀតមន្ត្រីសម្រាប់ស្រួរសមាគមការពារសិទ្ធិនុអាត់ហុកខេត្តបន្ទាយមានជ័យលោកស៊ុំច័ន្ទគៀលើកឡើងថាករណីពលករនាំកូនទៅរស់នៅជាមួយគណៈពេលធ្វើការនៅប្រទេសថៃនោះគឺជារឿងមិនល្អឡើយដោយសារតែពួកគេប្រឈមនឹងបញ្ហាមិនចេះអសរនិងគ្មានអនាគតហើយម្យ៉ាងកត្តាក្មេងដែលមិនចេះអសរច្រើនគឺនឹងប៉ះពាល់ដល់ការអភិវឌ្ឍនៃសង្គមជាតិមួយសព្វថ្ងៃពលករខ្មែរដែលទៅធ្វើការនៅប្រទេសថៃមានជាង1លាននាក់ហើយលោកស៊ុំច័ន្ទគៀប៉ាន់ប្រមាណថា
Chẳng hạch nát của miền cục má rộp quán nát đá mình bán từ tùa cá ọc rùm. Chẳng những khi mà sự thiên ní, à dì xe rây bởi rộp từ thiên ní, Washington. Bạn luôn nên nên cả nhà từ tế bàn tế sản á tùa tùa dì xe rây bởi trên bởi rộp từ thiên ní, Washington, nơi xa rộp ảm rịch. Khi bạn chuẩn chất bật bồn tên cổng ca nghe tên ổn nơi dì xe rây, xung chung phô luôn nên nên cả nhà nâng cổng cổ xa ở chút bà cọp tên nâng sức đầy sốc cổ bà cà. Khi bạn xung ổ cún, nâng xung chung rịp lìa, vì trái xu xa đầy. Thank you.